ជំរាបសួរបងបងអតិថិជនរបស់សិប្បកម្មភ្នំច័ន្ទថ្ងៃនេះបងសូមបង្ហាញពីសាឡុងទទួលភ្ញៀវអឺຂະຫນាតនេះគឺຂະຫນាត1ម៉ែត្រ50ចាអឺបងបងអាចអឺមើលបានតម្រងសាឡុងនេះគឺខាងបងកាត់ដំឡើងផ្ទាល់ចាដោយជាងសិប្បកម្មភ្នំច័ន្ទតែម្ដងហើយសម្រាប់ម៉ូតវិញបងបងអឺចង់បានម៉ូតបែបអឺឡាយពីរពណ៌បែបនេះក៏បានដែរចាហើយបើសិនជាបងបងអត់ស្រឡាញ់ម៉ូតឡាយពីរពណ៌ទេបងបងអាចអឺយកសាច់តែមួយពណ៌តែមួយក៏បានដែរចា ហើយពូកវិញពូកតុនបងបងចាពូកតុនស្រួលអង្គុយណាបងបងចំពោះស្បែកខាងក្រៅវិញអឺបងបងចង់បានអឺប្រភេទសាច់កម្មញីសាច់កណាត់ក៏បានដែរប៉ុន្តែសម្រាប់ម៉ូតនេះគឺភ្ញៀវគាត់ជ្រើសរើសយកស្បែកដោយសារតែកន្លែងគាត់គឺជាកន្លែងអឺដាក់កន្លែងទទួលភ្ញៀវពេលភ្ញៀវមកចូលដល់កន្លែងគាត់អញ្ចឹងគឺអឺវាងាយស្រួលសម្អាតចាហើយអឺចំពោះស្បែកវិញណាបងបងខ្ញុំប្រើស្បែកដែលមានគុណភាពល្អហើយអេប៉ុងវិញក៏ដូចគ្នាក៏ប្រើអេប៉ុងគុណភាពល្អដូចគ្នាណាបងបងចាបើសិនបើបងបងមានតម្រូវការសាឡុងសម្រាប់ដាក់អឺខុនដូសន្តាគារផ្ទះសំណាក់ឬកន្លែងទទួលភ្ញៀវបងបងអាចកម្មងពីខាងសិប្បកម្មខ្លឹមច័ន្ទបានចាអឺព័ត៌មានបន្ថែមបងបងអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ Telegram chat ចូល page របស់សិប្បកម្មខ្លឹមច័ន្ទផ្ទាល់ក៏បានឬក៏អញ្ជើញមកដល់ទីតាំងផ្ទាល់ក៏បានដែរអរគុណច្រើនជម្រាបលា។